បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននឹងព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីមួយមកជម្រាបជូនដែលមានចំណងជើងថាកម្ពុជាតូចតែបេះដូងធំព្រឹកនេះនាវាទេសចរបរទេសមួយទៀតហើយកំពុងតែត្រៀមចូលចតនៅកំពង់ផែព្រះសីហនុបាទមុនចូលទស្សនានៅតាមដាននឹងព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទខេត្តព្រះសីហនុកប៉ាល់ទេសចរបរទេសមួយគ្រឿងឈ្មោះ MS World Dream សញ្ជាតិបាហាម៉ាស់បានឈប់ចតនៅក្នុងសមុទ្រខាងមុខកំពង់ផែក្រុងព្រះសីហនុនាព្រឹកថ្ងៃទី17ខែកុម្ភៈឆ្នាំ2020នេះមន្ត្រីសមត្ថកិច្ចនៅកំពង់ផែ PNN បានដឹងថានៅលើនាវានេះមិនមានអ្នកទេសចរទេមានតែនាវាវឹកចំនួន36នាក់ប៉ុណ្ណោះនឹងថានាវាអាជ្ញាធរមិនទាន់អនុញ្ញាតឲ្យចូលចតនៅកំពង់ផែនៅឡើយរងចាំរហូតដល់ក្រុមគ្រូពេទ្យកម្ពុជាយកសំណាក់ពីកងទ័ពអភ័យទោសសំណាក់ពីកងនាវឹកទាំង36នាក់និងទៅពិនិត្យទៀងទាត់នៅវិទ្យាស្ថានប៉ាស្ទ័ររកមេរោគ COVID-19 ជាមុនសិននេះថាប្រសិនបើបរិភពតាមវិជ្ជាបញ្ជាជាក់លាក់បញ្ជាក់ថាអវិជ្ជមានគ្មានសញ្ញាសង្ស័យពីមេរោគទើបអនុញ្ញាតឲ្យចូលដល់ចតកំពង់ផែបាទឥឡូវមាននាវាមួយគ្រឿងទៀតហើយបាទដែលចំសុំចតនៅខងប្រសិននោះបាទប៉ុន្តែខាងអាជ្ញាធរបានការត្រួតពិនិត្យបាទចំនួនមនុស្ស36នាក់ជាមុនសិនបាទដោយថាបញ្ជាក់គ្មានមេរោគបាទទើបឲ្យចូលចតបានបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា